ហើយសារៈសំខាន់នៃពុទ្ធសាសនាការងារចាំបាច់របស់ព្រះសង្ឃហ្នឹងគឺការជួយចែករំលែកបញ្ញាញាណវធម៌ហ្នឹងជាពន្លឺឲ្យពុទ្ធបរិស័ទបានស្វែងយល់អំពីវិធីសាស្ត្រក្នុងការកាត់បន្ថយសេចក្តីទុក្ខនៅក្នុងជីវិតហ្នឹងពួកជីវិតហ្នឹងវាមានរឿងរ៉ាវបញ្ហាស្មុគស្មាញច្រើនណាស់មិនចេះចប់ចេះហើយទេទោះជាថាមានទ្រព្យសម្បត្តិមានលុយកាក់មានឋានៈបុណ្យស័ក្តិហើយទៅនៅណាក៏ដោយក៏មានទុកដែរខ្ញុំគិតថាសមាភិបទៅអាមេរិកទៅអូស្ត្រាលីពីដើមឡើយនឹកឃើញថាគេទៅនឹងវាសប្បាយអស្ចារ្យមិនទៅពេលទៅទៅគោសារតែជាមនុស្សមានទុកគាត់ណថាគេវាអាចធូរស្បើយជាងយើងខ្លះអញ្ចឹងទៅគេមានលុយកាក់មានមហូបចំណីប៉ុន្តែបញ្ហាក្នុងផ្លូវចិត្តហ្នឹងក៏វាមាននាំឲ្យកើតទុកហ្នឹងច្រើនគេកើតទុករឿងគេយើងកើតទុករឿងយើងអ្នកខ្លះរស់ស៊ីមានបានគោនៅតែកើតទុកនៅតែមានបញ្ហាអញ្ចឹងទួលទី1របស់ព្រះសង្ឃដែលជារឿងចាំបាច់ក្នុងការជួយត្រឡប់ទៅវិញនៅពេលដែលពុទ្ធបរិស័ទបានជួយទំនុកបម្រុងឲ្យមានបុជនមានអាយុហើយមានឱកាសបានសិក្សារៀនសូត្រគ្រប់ប្រតិបត្តិហ្នឹងគឺការជួយចែករំលែកនៅបញ្ញាញាណដើម្បីឲ្យគាត់បានធូរស្បើយពីសេចក្តីទុក្ខទៅតាមផ្លូវចិត្តយើងមិនអាចទៅជួយដកស្ទូងលីសែងគាត់បានទេក្នុងនាមជាឧត្តមភេទប៉ុណ្ណេះយើងមានការងារមួយដែលសំខាន់ហើយមិនអាចមានអ្នកណាមួយជំនួសបានគឺការចែកធម្មទានជាការប្រាប់នៅផ្លូវជួយរំដោះទុក្ខទៅតាមផ្លូវចិត្តដល់ពុទ្ធបរិស័ទហ្នឹងខ្ញុំមិនដឹងបាយចិត្តដែរនៅពេលដែលឃើញពុទ្ធបរិស័ទមានបញ្ហាការលំបាកមិននិយាយពីរឿងថាពិបាកលុយបាក់កាក់អីទេប៉ុន្តែពិបាកក្នុងការមានបញ្ហាផ្លូវចិត្តឧទាហរណ៍ជារឿងការបាត់បង់កូនទីស្រឡាញ់ចំនួននៅក្នុងគ្រួសារបញ្ហា stress depression បញ្ហាផ្លូវចិត្តហ្នឹងឥឡូវឃើញមានទំនោរការយកពធជាអ្នកជំនួយផ្លូវចិត្តហ្នឹងឃើញច្រើនទាំងមនុស្សចាស់ទាំងវ័យកណ្ដាលនិងបឋមវ័យជារឿងមួយល្អហើយខ្ញុំក៏ថាពិតជាតាលើកទឹកចិត្តដល់ព្រះសង្ឃគ្រប់ព្រះអង្គយើងប្រឹងចំណែកណាដែលយើងគិតថាអាចជួយចូលរួមក្នុងការជួយដោះស្រាយសេចក្តីទុក្ខរបស់មនុស្សហ្នឹងឧទាហរណ៍ខ្ញុំការសិក្សារៀនសូត្រពធឲ្យបានច្បាស់លាស់មានគណៈសមាភិបរៀនមិនចេះអីទេចិនចេះដឹងអីច្រើនទេខ្ញុំគណៈហ្នឹងបើគិតជាការរៀនសូត្រទៅប៉ុន្តែឃើញថាការព្រៀនបដៅរបស់ព្រះសម្មាសម្ពុទ្ធមានពន្លឺមានកੁੰលឹះប្រាប់ពីហេតុផលធ្វើឲ្យមនុស្សហ្នឹងបានធូរស្បើយពីសេចក្តីទុក្ខខ្ញុំគណៈអានក
ក្បួនច្បាប់ពីបរទេសអីច្រើនដែរអ្នកប្រាជ្ញអឺរ៉ុបប្រាជ្ញក្រិចប្រាជ្ញបារាំងអង់គ្លេសអាមេរិកកាំងអីអើគេក៏មានទស្សនៈទ្រឹស្ដីការអប់រំជួយសម្រាលសេចក្តីទុក្ខនឹងបានមួយភាគដែរខ្ញុំប្រហែលក៏ធ្លាប់គំអានគម្ពីរសាសនានេះសាសនានោះអីចឹងទៅគេក៏មានរបៀបអប់រំគេបានល្អច្រើនដែរប៉ុន្តែដើម្បីឲ្យឫសគល់នៃសេចក្តីទុក្ខបានធូរស្បើយរហូតដល់អស់ហ្នឹងគិតខ្ញុំគណាគិតមើលទៅគឺថាមានតែអវាទរបស់ព្រះសម្មាសម្ពុទ្ធហើយបើនិយាយពីរឿងអ្នករស់ស៊ីអ្នកប្រកបមុខរបរហ្នឹងគាត់ស្មុគស្មាញផ្លូវចិត្តណាស់បើនិយាយពីរឿងថាបច្ចេកទេសរស់ស៊ីយើងនិយាយមិនឈ្នះគេទេគេឆ្លាតជាងគេប៉កែជាងគេមានបទពិសោធន៍ច្រើនជាងបានបើសិននិយាយពីតម្រូវការដែលគេចង់បានអាគិតថាគេមិនសូវជាចង់បានឲ្យយើងឲ្យយោបល់គេរបៀបរស់ស៊ីមិនជាគេចេះច្រើនយើងប៉ុន្តែអាបញ្ហាផ្លូវចិត្តហ្នឹងគេនៅខ្វះច្រើនណាស់ហើយចឹងបានខ្ញុំកណាសាជួបទៅក៏ឃើញថាគាត់ត្រូវការការណែនាំផ្លូវចិត្តហ្នឹងច្រើនទាំងសម្រាប់ខ្លួនគាត់ទាំងសម្រាប់បុគ្គលិកក្រុមហ៊ុនស្ថាប័នរដ្ឋឯកជនខ្ញុំគិតថាធ្លាប់មានអង្គការកូននិមន្តទៅ UNDP ការសហជីវជាតិផ្នែកការអភិវឌ្ឍន៍ហ្នឹងក៏ធ្លាប់មុនទៅតាមធនាគារអីហើយខ្ញុំគិតថានិយាយនេះមិនមែនចង់លើកតម្កើងខ្លួនឯងទេប៉ុន្តែគ្រាន់តែចង់និយាយថាប្រធមហ្នឹងជាឱសថសម្រាប់ព្យាបាលមនុស្សមិនរើសថាជាមនុស្សចាស់ក្មេងថាបានរត់ឯកជននៅវត្តឬក៏នៅផ្ទះទេធម៌មានសារៈសំខាន់សម្រាប់មនុស្សដែលឈឺទោះជាអ្នកនឹងឈឺនៅណាក៏ដោយឈឺក្នុងក្រុមហ៊ុនក៏ដោយឈឺនៅផ្ទះក៏ដោយឆ្នាំជួយព្យាបាលគ្រប់វ័យគ្រប់ភេទគ្រប់កលៈទេសៈហើយអ្នកដែលមានទុក្ខមិនមែនតែអ្នកមកវត្តទេមិនមែនតែមនុស្សចាស់ទេហើយអ្នកដែលមានទុកច្រើននេះគេដែលប្រឈមមុខនឹងបញ្ហាគឺមនុស្សវ័យកណ្ដាលហើយមនុស្សបឋមវ័យនឹងឯងហើយបើក្រុមចន្លោះមនុស្សនឹងខ្វះនៅធម្មធាតុខ្វះនៅការយល់ដឹងពីពុទ្ធោទុកច្រើនមែនទែនហើយបន្សល់សេចក្តីទុកនឹងរហូតដល់វ័យចាស់ជរាហើយប៉ះពាល់ចិត្តគំនិតកូនប្រុសស្រីទៅទៀតចឹងខ្ញុំក៏ថាពីចង់ជួយជាយោបល់បងប្អូនដែលនៅវ័យកណ្ដាលឬក៏មិនទាន់មានគ្រួសារឬក៏មានគ្រួសារហើយហ្នឹងគួរតោងយល់ថាស្ថានភាពផ្លូវចិត្តរបស់យើងមានឥទ្ធិពលខ្លាំងឆ្លងទៅកូនបើឧទាហរណ៍ថាម៉ែឪអាសាឆ្លុះអាសាជេរអាសាស្ដីបន្ទោសឲ្យកូននឹងឬក៏ម៉ែឪនឹងមានបញ្ហាផ្លូវចិត្តនឹងតាមការស្រាវជ្រាវកូនអាចមានភាគរយឆ្លង 70% បើឧទាហរណ៍ថាម៉ែ stress 70% អាចឆ្លងទៅកូនឬក៏ឪអាសាឆ្លុះកែកតោះតែងគ្នា
អញ្ចឹងការរក្សាសុខុមាលភាពផ្លូវចិត្តវាជារឿងចាំបាច់តាំងពីយើងនៅក្មេងទៅបើយើងប្រហែសប្រហោងយើងមានវិបត្តិមានគ្រួសារខ្ញុំថាជួបអ្នកដែលមានវិបត្តិនឹងដូចជារឿងមេក្មេងទេมันជាចាស់ប្រមាណទេតាមក្បួនមនុស្សចាស់ហ្នឹងវាទៅជាលែងសូវមានវិបត្តិផ្លូវចិត្តដូចក្មេងហើយពីព្រោះដូចចាស់វិញនិយាយពីចិត្តគាត់ក៏គាត់លែងសូវមានបញ្ហាស្មុគស្មាញតាមផ្លូវចិត្តនឹងខ្លាំងជាងតែគាត់បន្តផ្លូវចិត្តនឹងតាំងពីក្មេងមកខ្ញុំគណាធ្លាប់ជួបផ្ទាល់ម្ដាយនឹងកាចវាយជេរកូនអត់មានហេតុផលដល់ពេលជាលទ្ធផលកូនទាំង3នាក់មានវិបត្តិផ្លូវចិត្តតាំងពីក្មេងមកហ្មងរហូតដល់ចាស់នៅតែមានវិបត្តិអានឹងវាឆ្លងពីពុកម្ដាយនឹងមកអញ្ចឹងប្រយ័ត្នប្រយែងឲ្យកុំគិតថាក្មេងវាមិនដឹងអីយើងជាឆ្លោះយើងជាជេរគ្នាម៉ែឪកែកបណ្ណាំងជាមួយគ្នាទៅមិនបានគិតដល់ផ្លូវចិត្តរបស់កូនហ្នឹងក៏គ្រោះថ្នាក់ដែរវាជារឿងបញ្ហាសង្គមទាំងអស់គ្នាហើយជារឿងដែលខ្មែរយើងមិនសូវជាហ៊ាននិយាយបង្ហាញជាទូទៅឯងកាលណានិយាយរឿងផ្លូវចិត្តហ្នឹងគេថាយើងឈួតចឹងដែរទី8ដែលផ្ដល់សេវាសុខភាពផ្លូវចិត្តហ្នឹងយើងមាននៅទីប៉ារុស៊ីនឹងតាមបែបបង្អែកផ្សេងៗប៉ុន្តែទោះជាយ៉ាងណាក៏មនុស្សហ្នឹងមិនចង់ហ៊ានទទួលស្គាល់ថាខ្លួនឯងមានវិបត្តិដែររហូតបើដល់ពេលណាវាចង់ហួសពេលហើយអាហ្នឹងក៏